ែត្រូវការក្នុងការពិនិត្យអសិអសគឺត្រូវការចិត្តចាចុះហេតុអីបានជាយូរយូរទៅភ្នែកនឹងវាទាញឲ្យបងអូនទៅខ្លាយទៅជាមើលអសលែងឃើញពីព្រោះបាត់ភ្នែកជាងកាន់តែខ្សោយតែខ្សោយទៅពីព្រោះយើងអត់មានស្រទាប់សម្រាប់ទប់ទល់ទេប្រើកម្លាំងភ្នែកធ្ងន់ធ្ងរពេកចាហើយធ្វើឲ្យពន្លឺថ្ងៃក៏កាន់តែខ្លាំងទៅខ្លាំងទៅទៅពេលជាងយើងកែភ្នែកជាងមិនអាចទប់ទល់នឹងពន្លឺព្រះអាទិត្យបានច្រើនទេចាប៉ុន្តែគ្រាន់ថាអ្វីដែលសំខាន់ផ្នែកបងអូនអាចទប់ទល់នឹងភ្លើងហ្វាឬក៏ភ្លើងអីផ្សេងផ្សេងបានកុំឲ្យលើកលែងតែពន្លឺព្រះអាទិត្យមួយដែលបងអូនអាចទប់ទល់បានអូអញ្ចឹងអញ្ចឹងរាល់ថ្ងៃនេះផ្នែករបស់បងអូននៅពេលដែលជួបនឹងពន្លឺព្រះអាទិត្យគឺมันអាចទទួលយកបានទេចាអត់បានទេត្រូវតែពាក់វ៉ែនតាការពារបងអូនណាស់ដែរពាក់ទៀតអញ្ចឹងធ្វើម៉េចយកដៃបិទភ្នែកបិទភ្នែកតែម្ដងបិទភ្នែកហ្មងមិនយកដៃបិទទេណាចាដើរបិទភ្នែកទៅវាជ្រុលឲ្យយើងមើលអត់ឃើញទេដើរបិទភ្នែកហ្មងទៅចាអត់ដែរចានៅពេលដែលបងអូនចូលសិក្សានៅអង្គការគ្រូសាស្ត្រថ្មីគឺចូលនៅក្នុងការសិក្សារៀនជាភាសាអ្នកងងឹតភ្នែកឬមួយក៏រៀនភាសាដូចជាអ្នកភ្លឺភ្នែកចារៀនភាសាជាអ្នកពិការភ្នែកហើយនឹងរៀនខ្លួនឯងសម្រាប់ជាអសរធម្មតាចាចាចារៀននៅក្នុងគ្រូសាស្ត្រគ្រូសាស្ត្រថ្មីនេះរយៈពេលប្រហែលឆ្នាំរៀនជាភាសាពិការភ្នែកចារយៈពេល6ឆ្នាំបង6ឆ្នាំរៀនជាភាសាជាពិការភ្នែកនេះរៀនដូចជាភាសាយើងឬមួយក៏ខុសគ្នាភាសាយើងបងភាសាដូចយើងរៀនចាដូចយើងរៀនសាលាទូទៅអញ្ចឹងចាដូចយើងទូទៅរៀន6ឆ្នាំគេមានឲ្យមានថ្នាក់ទី1ទី2ទី3អីចឹងដូចគ្នាចាមានដូចគ្នាបងអចាហើយបន្តមកគឺមានវិវត្តខ្លួនរបស់យើងទៅរៀន Cultural អីបន្ថែមទៀតទេការជំនាន់បងអូនគឺបងអូនអត់បានរៀនទេអត់តានេះបងអូនចាបងអូនអូនរៀនរហូតដល់បានថ្នាក់ទី6បងអូនឈប់ចាហើយបងអូនក៏បានដាក់ពាក្យធ្វើការនៅអង្គការជំនការកម្ពុជាធ្វើ reception ចាសំអាងលើខ្លួនឯងថាខ្លួនឯងអាចចេះអីបានខ្លះពេលហ្នឹងគ្រូបងអូនគិតឃើញថាបងអូនអាចធ្វើបានជា reception ផ្នែកទំនាក់ទំនងតាមទូរស័ព្ទអូចាចាចាតាមទូរស័ព្ទអីព្រោះថាយើងពីការភ្នែកមែនប៉ុន្តែយើងអាចធ្វើការនិយាយស្ដីអីបានដូចជាដូចឯងណាចាចាហើយក៏បានជាប់នៅក្នុងអង្គការនោះតើចាចាធ្វើនៅនោះបានប្រហែលជាមួយឆ្នាំកន្លះបងអូនបដូរផ្នែកមកខាងសហគមន៍អផ្នែកសហគមន៍បម្រើការងារនៅខាងផ្នែកសហគមន៍ចាតួនាទីអ្វីដែរតួនាទីចុះស្រាវជ្រាវបងប្អូនជំនួយការតាមខេត្តចាចុះស្រាវជ្រាវហ្មងបងពិការភ្នែកហ្នឹងចាមានជំនួយការណែនាំអូតែមានជំនួយការទៀតល្អមែនតើធ្វើការមានជំនួយការទៀតណាពិការភ្នែកមានជំនួយការទៀតជំនួយការហ្នឹងគឺភ្លឺភ្នែកចាគាត់ពិការអត់ពិការដែរបងពិការដែរចាអូគេចែកគ្នាណាចាអត់ទៀតធ្វើការនៅខាងសហគមន៍បានប្រហែលឆ្នាំខ្ញុំធ្វើការសហគមន៍បាន3ឆ្នាំចាហើយខ្ញុំក៏ចប់អាណត្តិ2អង្គការជួយការកម្មជាខ្ញុំផ្លាស់មកធ្វើជាវិទ្យករនៅវិទ្យុគ្រួសារវិញវិទ្យករទៀតចាអូយខ្លាំងណាស់ចាធ្វើតួនាទីជាវិទ្យករនៅក្នុងប្រធានបទឲ្យគេឲ្យបងអូននិយាយតាក់ទងទៅអ្វីខ្លះចាបងអូនធ្វើដោយខ្លួនឯងគឺរៀបចំកម្មវិធីមួយដាក់ចំណងជើងថាដំណើរយុវជនថ្មីគ្រួសារច្បាប់ហើយនឹងកញ្ចក់គ្រួសារថ្មីអូនេះគឺជាគោលការណ៍កំណត់ឲ្យបងអូនគិតថាត្រូវតែបង្កើតថ្មីអ្វីដែលខ្លួនឯងហើយអានឹងចង់បង្ហាញអំពីសមត្ថភាពរបស់ខ្លួនឯងជាពិសេសចង់ផ្ដល់លើកទឹកចិត្តដល់ជនពិការទាំងអស់គ្នាចាបងចាអរគុណលោកអ្នកជាទីគោរពនិងជាទីមេត្រីការងារផ្សេងៗដែលតាក់ទងទៅនឹងស្នាដៃរបស់បងអូននោះមិនលីជួបគ្នានៅក្នុងវគ្គក្រោយនៅក្នុងគណនីសម្បត្តិញ៉ាសម្រាប់មួយភ្លែតសិនសួរខ្ញុំឈ្មោះខាន់សូដាលីនអឺជាជនពិការពលយោជើងហើយអើយនេះខ្ញុំទទួលបន្ទុកទៅលើការនិពន្ធនិងដឹកនាំនៅក្នុងអង្គការជនអឺសកម្មភាពយុវវ័យពិការលើដើម្បីអភិវឌ្ឍនៅខាងឆ្វេងដៃមកខ្ញុំគាត់ឈ្មោះអឺកញ្ញាឆយសុខុនជំរាបសួរគាត់ក៏ជាបុគ្គលិកម្នាក់នៅក្នុងអង្គការយើងខ្ញុំដែរប៉ុន្តែគាត់ដើរតួជាក្រុមប្រឹក្សាភិបាលគាត់មានជំងឺពលយោជើងដូចគ្នាដែរហើយបន្តមកទៀតគឺគាត់ឈ្មោះនូវ៉ានីគាត់ជាបុគ្គលិកនៅក្នុងក្រុមនៅក្នុងអង្គការនេះដែរហើយគាត់ដើរតួជាអនុប្រធាននៅក្នុងអង្គការយើងហើយគាត់មានជំងឺតាំងពីតូចមកគឺគាត់ពិការភ្នែកទាំងសងខាងហើយបន្តមកទៀតគាត់ឈ្មោះលៃហេងគាត់ជាបុគ្គលិករដ្ឋបាលនៅក្នុងអង្គការយើងខ្ញុំដែរហើយគាត់ពិការជើងដូចគ្នាហើយបន្តមកទៀតគឺឈ្មោះគាត់ឈ្មោះសុភ័ណ្ឌគាត់ជាសមាជិកនៅក្នុងអង្គការយើងដែរហើយគាត់ពិការដៃមកខាងទៀតនៅខាងនេះគាត់ឈ្មោះបងស្រីពេជ្រគាត់ជាសមាជិកដែរនៅក្នុងអង្គការយើងហើយជាចុងក្រោយគឺបងស្រីសុគា
គាត់ពិការជើងដោយគ្រោះថ្នាក់ចរាចរណ៍ហើយគាត់គឺជាសមាជិកនៅក្នុងអង្គការយើងហើយគាត់ក៏ជាអ្នកចម្រៀងផងដែរអគឺពួកយើងជួបជុំគ្នាថ្ងៃនេះហាត់សមដើម្បីចូលរួមនៅក្នុងកម្មវិធីប៉ុស្លេខ21នៅស្ថានីយ៍ទូរទស្សន៍ CTN ការសមរបស់ពួកខ្ញុំហ្នឹងគឺនៅក្នុងរឿងថ្ងៃមួយសម្រាប់ផ្នែកញៀកខ្ញុំហ្នឹងគឺខ្សោយតាំងពីកំណើតតែម្ដងវាងាប់ផ្សាយបាត់ផ្នែកដល់អញ្ចឹងទៅវាមិនអាចនឹងជាបាលឲ្យជាដូចគេទេតើអត់ដែរឈឺអីឯងភ្នែកញៀនខ្ញុំហ្នឹងតែគ្រាន់តែថាយើងមើលអត់សូវឃើញហើយអត់បានរៀនដល់ខ្ពស់ដូចគេទៀតចាស់ខ្ញុំពិការពីកំណើតពិការតាំងពីអាយុកើតមកបាន3ខែដោយសារពេលនោះខ្ញុំមានជំងឺឈឺភ្នែកហើយយកបានពី2ថ្ងៃវាចេញខ្ទុះខ្ញុំបាទឈ្មោះសុផេនហើយខ្ញុំបាទមករៀនច្រៀងខ្ញុំពិការភ្នែកពីកំណើតខ្ញុំបាទឈ្មោះរដ្ឋាខ្ញុំពិការរយៈពេលបើគិតពីនេះមកប្រហែលជា21ឆ្នាំហើយបងបាទពិការពីមកដល់សាមមុនចាក់បងខ្ញុំម្ដាយវណ្ណីណែខ្ញុំជាម្ដាយក្ដែងបីបាច់សាកូនកូន3នាក់វណ្ណីនេះជាកូនទី2ពិការភ្នែកតាំងពីពេលកើតមកម្លេះតែដល់ពេលខ្ញុំដឹងថាកូនពិការភ្នែកតើតកូននោះមកខួបអាយុមកខួបបាត់ដឹងថាពិការភ្នែកហើយក៏ខ្ញុំខំយកកូនទៅមើលដល់ស្រុកវៀតណាមទៅមើលអង្គការនានាខាងភ្នែកហ្នឹងគេចង់មកជួយនៅក្នុងប្រទេសកម្ពុជាយើងច្រើនផ្នែកដែរក៏យកទៅមើលអស់ហើយតាតាំងពីប្រទេសសូវៀតអីក៏គេជួយមើលដែរគេមកដល់ស្រុកខ្មែរគេមកនេះគេជួយព្រោះប៉ុន្តែភ្នែកកូនខ្ញុំនេះវាអត់មានបាបភ្នែកតែម្ដងចាมันអាចធ្វើការព្យាបាលបានហើយខ្ញុំក៏មានការអាណិតកូនខ្លាំងណាស់ប៉ុន្តែខ្ញុំចង់ឲ្យកូនហ្នឹងដូរគ្រាប់ភ្នែកទៀតខំរស់ស៊ីហ្នឹងដើម្បីទុកលុយឲ្យកូនដូរគ្រាប់ភ្នែកប៉ុន្តែវាអត់មានលទ្ធភាពណែធ្វើបានទេពីព្រោះអ្នកដែលអត់បាត់ភ្នែកហ្នឹងมันអាចដូរគ្រាប់ភ្នែកបានចាហើយក៏នឹកឃើញអាណិតកូនកូនចង់ធ្វើអីចង់បំពេញបំណងប៉ុន្តែក្នុងការដែលវាធ្វើនេះជាការត្រឹមត្រូវខ្ញុំគ្រប់ត្រួតចាខ្ញុំគ្រប់ត្រួតម៉ាក់ខ្ញុំក៏គ្រប់ត្រួតប៉ាខ្ញុំក៏ត្រួតត្រួតដូចទៅជាយាយជាតារបស់គ្នាហ្នឹងសុខចិត្តឲ្យផ្ទះចាឲ្យផ្ទះណែបើជាអង្គការហ្នឹងមិនដែលគិតថាយកឈ្នួលយកអីទេហើយខ្ញុំជាម្ដាយហ្នឹងក៏ឧបត្ថម្ភតាំងពីបាយទឹកអលឹកចំណីដែរអ្នកមកសមការងារទាំងឡាយនេះអង្គការអ្នកពិការនេះចាហើយកូនខ្ញុំក៏ធ្លាប់បានរៀននៅក្នុងអង្គការអគ្រូសាថ្មីដែរចេះសរបានច្រើនគាត់ថាគាត់អសរស្ប្រាយគេស្ទាបឲ្យគេអានចាហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់ទូទស្សន៍CCN ដែរដែលចាប់អារម្មណ៍បានដឹកឃើញដល់ជនពិការបានមកថតហើយក៏ថ្លែងអំណរគុណចេះថ្លែងអំណរគុណដល់សម្ដេចដែលត្រង់លោកសពថ្ងៃលោកយកចិត្តទុកដាក់ណាស់នឹងជនពិការខ្ញុំសូមជូនពរដល់លោកហើយនឹងលោកជំទាវសូមឲ្យជួបតែសេចក្តីសុខក្តីចម្រើនគ្រប់ប្រការរួមទាំងកូនហើយនឹងចៅរបស់លោកផងដែរចាហើយក៏សូមឲ្យអស់លោកអាយដាំជំទាវហើយអ្នកនាងកញ្ញាទាំងអស់ដែលមានកូនល្ងិតពីការភ្នែកហ្នឹងសូមបើកចិត្តឲ្យទលាយចាដើម្បីអាណិតគ្នាយើងគិតមើលថាយើងភ្នែកភ្លឺគ្រាន់តែភ្លើងដាច់យើងពិបាកហើយចោះតម្រាំអ្នកពីការភ្នែកនោះល្ងិតរហូតមិនដាច់ឃើញមុខម្ដាយដូចម៉េចទេតែយើងត្រូវយល់ចិត្តអ្នកពីការបែបហ្នឹងចាសូមឲ្យអ្នកសម្ដេចត្រង់ឯដំទាំងអស់នឹងយល់ពីភាពអ្នកពិការនឹងពិបាកយ៉ាងណាហ្នឹងហើយក៏ជនពិការទាំងអស់កុំអស់សង្ឃឹមបើមានអង្គការបើកហើយបើមានអ្នកគ្រប់គ្រងសម្ដេចផងឯដំផងគ្រប់គ្រងហើយវាតែងប្រហែលជាបានសម្រេចទៅមុខទៀតយើងនឹងមានការងារធ្វើមានប្រាក់ខែមានអភិវឌ្ឍអីទៅការងារនឹងបានមកនឹងដូចគេដូចឯងមនុស្សភ្លឺយ៉ាងដែរកុំអស់សង្ឃឹមអីខ្ញុំសូមអពីនាងណាដាប
គមន៍សាជាថ្មីនៅក្នុងកម្មវិធី